គណៈប្រតិភូអឺរ៉ុបបានមកដល់កម្ពុជាជាថ្មីម្ដងទៀតនៅថ្ងៃច័ន្ទទី5ខែមិថុនាឆ្នាំ2019នៅក្នុងបេសកកម្មស្វែងយល់អំពីស្ថានភាពពិតនៅក្នុងប្រទេសកម្ពុជាមុននឹងឈានទៅដល់ការសម្រេចព្យួរឬមិនព្យួរប្រព័ន្ធអនុគ្រោះពន្ធអ្វីៗទាំងអស់លើកលែងតែអាវុធ EBA នៅពេលខាងមុខទោះជាយ៉ាងនេះក្តីព័ត៌មានអំពីបេសកកម្មស្វែងរកការពិតរបស់គណៈប្រតិភូអឺរ៉ុបមិនទាន់ត្រូវបានបើកទូលាយនៅឡើយទេខណៈដែលប្រតិភូនេះនឹងមានជំនួបជាមួយមន្ត្រីដឹករដ្ឋាភិបាលនិងមន្ត្រីសង្គមស៊ីវិលមួយចំនួនលោកកេតសផាន់អ្នកនាំពាក្យក្រសួងការបរទេសនិងសហប្រតិបត្តិការអន្តរជាតិបានបញ្ជាក់ប្រាប់បណ្ដាញព័ត៌មាន Fresh News ឲ្យដឹងថាប្រមុខការទូតកម្ពុជាជួបជាមួយគណៈប្រតិភូសហភាពអឺរ៉ុបដែលជាផ្នែកមួយនៃកិច្ចសន្ទនារវាងភាគីទាំងពីរនៅក្នុងនីតិវិធីដំណើរការនៃប្រព័ន្ធអនុគ្រោះពន្ធអ្វីគ្រប់យ៉ាងលើកលែងតែសពាវុធនៅថ្ងៃទី6ខែមិថុនាឆ្នាំ2019ខាងមុខនេះក៏ពីខែកុម្ភៈឆ្នាំ2019សហភាពអឺរ៉ុបបានប្រកាសចាប់ផ្ដើមដំណើរការនីតិវិធីដែលអាចនាំឲ្យមានការផ្អាកជាបណ្ដោះអាសន្ននៅប្រព័ន្ធអនុគ្រោះពន្ធ Everything But Arms EBA ប្រព័ន្ធ EBA អាចនឹងលុបចោលប្រសិនបើរកឃើញថាប្រទេសទទួលផលនេះមិនគោរពសិទ្ធិមនុស្សនិងសិទ្ធិការងារសំខាន់សំខាន់នេះបើយោងតាមសេចក្តីជូនដំណឹងរបស់គណៈកម្មការអឺរ៉ុបចេញផ្សាយនៅថ្ងៃទី11ខែកុម្ភៈឆ្នាំ2019កិច្ចព្រមព្រៀងអនុគ្រោះពន្ធឬ EBA Everything But Arms ជាកិច្ចព្រមព្រៀងដែលសហភាពអឺរ៉ុបបានផ្ដល់ឲ្យកម្ពុជានិងប្រទេសអភិវឌ្ឍន៍តិចតួចផ្សេងទៀតនៅលើពិភពលោកនៅឱកាសនាំគ្រប់ផលិតផលទាំងអស់លើកលែងតែអាវុធចូលទៅក្នុងទីផ្សាររួមតែមួយរបស់សហភាពអឺរ៉ុបដោយមិនចោទពន្ធគយនិងមិនចោទកូតាការបដិដាមកំណត់នេះមិនមានន័យថាសហភាពអឺរ៉ុបចាប់ផ្ដើមព្យួរប្រព័ន្ធអនុគ្រោះពន្ធភ្លាមៗឬជាស្វ័យប្រវត្តិនោះឡើយគ្រាន់តែជាពេលវេលាដែលចាប់ផ្ដើមបើកនីតិវិធីពីគ្រោះយោបល់ជាផ្លូវការតែប៉ុណ្ណោះកម្ពុជាមានរយៈពេល6ខែនៅក្នុងការជជែកតវ៉ានិងលើកហេតុផលផ្សេងផ្សេងពន្យល់ទៅគណៈកម្មការអឺរ៉ុបប្រសិនបើគណៈកម្មការអឺរ៉ុបមិនទទួលយកការពន្យល់របស់កម្ពុជាហើយនៅតែសម្រាប់ព្យួរប្រព័ន្ធអនុគ្រោះពន្ធនេះមិនគឺត្រូវប្រើរយៈពេលចំនួន18ខែគិតចាប់ពីថ្ងៃចាប់ផ្ដើម12កុម្ភៈ2019រហូតដល់ការចូលជាធរមានពលទំនិញរបស់កម្ពុជានៅតែបន្តនាំចូលទៅកាន់សហភាពអឺរ៉ុបដោយមិនជាប់ពន្ធរយៈពេលជាង1ឆ្នាំទៀតមុននឹងមានការសម្រេចជាថ្មីរាជរដ្ឋាភិបាលកម្ពុជាចាត់ទុកថាការសម្រេចចិត្តអឺរ៉ុបនេះជារឿងភាពអយុត្តិធម៌បំផុតព្រោះនេះបង្ហាញឲ្យឃើញថាសហភាពអឺរ៉ុបបានបដិសេធដោយចំហអំពីវឌ្ឍនភាពគួរឲ្យកត់សម្គាល់ដែលប្រទេសកម្ពុជាសម្រេចបានទោះជាយ៉ាងណារាជរដ្ឋាភិបាលកម្ពុជាក៏បានត្រៀមខ្លួនរួចជាស្រេចព្រមទាំងដាក់ចេញនូវយន្តការផ្សេងៗទៀតដើម្បីឆ្លើយតបទៅនឹងការដកប្រព័ន្ធអនុគ្រោះពន្ធ EBA ផងដែរ